ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសដែលថ្ងៃនេះដែរខ្ញុំបាទសូមលើកយកgrammar ដែលតាក់ទងទៅនឹង would like ហើយនឹង like ថាតើពាក្យទាំងពីរនេះយើងប្រើខុសគ្នាដូចម្ដេចជាពិសេសពេលធ្វើលំហាត់បងប្អូនបាទឥឡូវយើងមើលភាពខុសគ្នាទាំងអស់គ្នាlike នេះគឺ would like ប្រែដូចគ្នាទេបងប្អូនគឺយើងប្រែមកថាចូលចិត្តបាទប៉ុន្តែ like យើងប្រើជាមួយនឹង gerund ឬក៏ infinitive បាទប្រើបានទាំងពីរណា gerund គឺជា verb plus ing បាទឥឡូវឧទាហរណ៍ថា I like eating apples in the morning អូខេនេះគឺខ្ញុំចូលចិត្តញ៉ាំផ្លែប៉ោមនៅពេលព្រឹកបងប្អូនក៏អាចប្រើពាក្យ I like to eat apple in the morning គឺត្រូវដូចគ្នាពីឃ្លាហ្នឹងគឺអត់នេះទេគឺយើងប្រើ like នេះបានទាំងពីរបាទ so like មាន like doing something បើសិនជាយើងទៅសេជា structure បងប្អូនណាបាទគឺ like doing something សេកាត់បែបនេះគឺឬក៏ like to do something ខ្ញុំប្រើបានទាំងពីរអញ្ចឹងជាពិសេសបងប្អូនអ្នកសិក្សាភាសាអង់គ្លេសដំបូងគួរតែយើងអាចទន្ទិញជា structure ហើយបង្កើតឧទាហរណ៍ខ្លួនឯងដើម្បីងាយចាំសម្រាប់ពាក្យ would like នេះគឺយើងប្រើបានតែជាមួយនឹង infinitive ទេគឺ would like to do something អញ្ចឹងវាយើងចូលចិត្តញ៉ាំI យើងអាចនិយាយទម្រង់កាត់បានបងប្អូនគឺ I like to eat apples in the morning បាទយើងអាចប្រើសេទម្រង់កាត់ដែរយើង I like to eat apples in the morning បាទគឺស្មើពាក្យ I would like នឹងឯងអញ្ចឹងអានេះប្រើបានតែមួយទម្រង់ហ្នឹងទេអញ្ចឹងហើយបើ structure យើងទៅសេគឺ would like បាទ would like to do something ថ្មីត្បិតតែបងប្អូនឃើញពាក្យ like នៅនេះដូចគ្នាមែនក៏ប៉ុន្តែវាភ្ជាប់ដោយវាជាបន្សោមពាក្យបាទគឺពាក្យហ្នឹងគឺ would like តែម្ដងបាទដែលយើងប្រែថាចូលចិត្តចង់អីចឹងគ្រាន់តែភាសាពីរនេះបើសិនតែយើងនិយាយពី would like នេះយើងអាចថាជា formal បាទភាសាហ្នឹងវាផ្លូវការប្រើទៅគួរសមអីចឹងបាទអូខេយើងមើល example the first one I don't like going sightseeing បាទ sightseeing នេះគឺបាទ sightseeing នេះគឺដើរមើលទេសភាពបាទខ្ញុំអត់ចូលចិត្តដើរលេងមើលទេសភាពទេឬក៏ I like to go sightseeing ខ្ញុំចូលចិត្តដើរមើលទេសភាពGary យើងមើល Gary doesn't like យើងមើល like យើងប្រើ watching TV Gary អត់ចូលចិត្តមើលទូរទស្សន៍ទេ Gary would like to play tennis in the evenings Gary ចូលចិត្តលេងកីឡាចូលចិត្តលេងtennis នៅក្នុងពេលល្ងាចបាទរៀងរាល់ពេលល្ងាចយើងមើល evenings មាន s អញ្ចឹង evening មាន s បងប្អូនគួរតែចំណាំដែរគឺយើងស្មើពាក្យ every evening បាទចឹងហើយដល់ពេលយើងអាន Gary would like to play tennis in the evenings they like to eat out during holidays បាទពួកគេចូលចិត្តញ៉ាំអីនៅខាងក្រៅអំឡុងពេលវិស្សមកាល She likes reading in the library នាងចូលចិត្តអានសៀវភៅនៅក្នុង library បងប្អូនអ្វីប៉ុន្តែ like នេះប្រើបានទាំង gerund ទាំង infinitive ក៏ដោយក៏ប៉ុន្តែនៅពេលដែលការសិក្សាប្រៀបធៀបរវាង like ហើយនិង would like នេះជាពិសេសការធ្វើលំហាត់បាទការធ្វើលំហាត់នេះគេឲ្យយើង stick to the rule ប្រកាន់ភ្ជាប់នៅ rule ថា like គឺ like doing something បាទហើយដល់ពេល would like to do something បាទហ្នឹងពេលដែលប្រឡងធ្វើលំហាត់អីបងប្អូនបាទឥឡូវយើងទៅធ្វើលំហាត់ទាំងអស់គ្នា complete the sentences with would like and like ណាឥឡូវយើងមើលលំហាត់អញ្ចឹងបងប្អូនឃើញពាក្យ playing អញ្ចឹងมันអាចជា would like ទេប្រកាសជា like ហើយបងប្អូនណាបាទ so we like
we like playing computer games in our free time យ៉ាងមានន័យថាយើងចូលចិត្តលេង computer game បាទនៅពេលទំនេរ Daisy យកមើល to get a car for her birthday ចង់បានឡានមួយសម្រាប់ថ្ងៃកំណើតរបស់នាងអញ្ចឹងកន្លែងនេះគឺ would like ហ្នឹងបងប្អូនបាទពេលធ្វើសំណួរគឺយើងប្រកាន់ជាប់នៅ rule អញ្ចឹងពេលបិទតានេះប្រើបានទាំងពីរមែន like នេះណាតែយើងយក like playing ទៅបាទអានេះ would like to get I would like to bring អញ្ចឹងយើងអាចបងប្អូនអាចប្រើទម្រង់កាត់បានព្រោះយើងសួរនិយាយបាទ I like to bring you some cheese from the fridge cheese នេះគឺយើងហៅ cheese ដែរបងប្អូនវាច្រើនយើងស្គាល់ហើយសម័យបច្ចុប្បន្ននេះបាទអ្នកចូលចិត្តញ៉ាំ pizza ឬក៏ burger អីគេប្រើ cheese ច្រើនបាទហើយ fridge ទូទឹកកកអញ្ចឹងខ្ញុំចង់យក cheese ឲ្យអ្នកពីទូទឹកកកអញ្ចឹងមកបាទ My mother យកមើល drinking អញ្ចឹងអានេះគឺអត់អាច would like ទេគឺ likes ដោយសារ mother ជា third person singular យើង likes ថែម s មកបាទ My mother likes drinking a cup of freshly squeezed apple juice in the morning អានេះ freshly ហ្នឹងស្រស់បាទ squeeze បើយើងនិយាយថាផ្លែប៉ោមទឹកផ្លែប៉ោមច្របាច់នៅក្នុងពេលព្រឹកស្រស់នៅក្នុងពេលព្រឹកបាទ freshly squeezed apple juice បងប្អូនអាចចូលចិត្តញ៉ាំទឹកក្រូចច្របាច់ស្រស់អី freshly squeezed orange juice in the morning អីចឹងបាទ freshly squeezed orange juice យើងឃើញតាមផ្លូវគេលក់ច្រើននេះដាក់ដបលក់បាទយើងមកទី5 Peter បាទ to go to the party with me អញ្ចឹង would like អីបាទបងប្អូនក៏នៅតែអាចទៅសេទម្រង់កាត់បានបាទយើងអាចប្រើទម្រង់កាត់បាន so Peter like to go to the party with me she យើងមក to wear ដដែល this new dress infinitive អញ្ចឹងយើងដាក់ would like មកបាទ she like to wear this new dress បាទ នេះគឺយើងឃើញ gerund បាទ gerund អញ្ចឹង I like eating a piece of cake with lemon tea បាទតែក្រូចឆ្មា piece of cake មានន័យថា cake មួយដុំ Chris យកមក waking up early ភ្ញាក់ពីព្រលឹមបាទអញ្ចឹង Chris likes waking up early John and I នេះយកមក to infinitive អញ្ចឹង would like ហ្នឹងបងប្អូនបាទ John and I would like to give you some advice about how to be an outstanding student បាទ John ហើយខ្ញុំសូមផ្ដល់នៅដំបូន្មានខ្លះស្ដីអំពីរបៀបខ្លាយជាសិស្សពូកែបាទ be an outstanding student សិស្សឆ្នើមបាទ outstanding My children playing in the snow អញ្ចឹងកន្លែងនេះដូចគ្នាដែរយើងប្រើ like បងប្អូនបាទ My children like playing in the snow អញ្ចឹងមេរៀនយើងគឺមកដល់ទីបញ្ចប់ប៉ុណ្ណឹងហើយសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្រជួយ subscribe YouTube channel របស់ខ្ញុំហើយពិសេសសូមបងប្អូនជួយផ្ដល់ comment ផងបងប្អូនបាទសូមអរគុណច្រើន